អត្ថប្រយោជន៍ដ៏អស្ចារ្យរបស់ផ្លែព្រូនក្រៀមសម្រាប់សុខភាពសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានស្ដាប់កម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិផងដែរកាលពីវីដេអូមុននាងខ្ញុំតែងតែរៀបរាប់អំពីផ្លែឈើជាច្រើនប្រភេទថ្ងៃនេះផងដែរនាងខ្ញុំនឹងរៀបរាប់អំពីអត្ថប្រយោជន៍នៃផ្លែព្រូនក្រៀមម្ដងតើលោកអ្នកស្គាល់ផ្លែព្រូនក្រៀមដែរឬទេកុំឲ្យខាត់ពេលវេលាយូររីករាយសម្ដាប់អត្ថប្រយោជន៍នៃផ្លែព្រូនក្រៀមដូចតទៅនៅពេលដែលនិយាយអំពីអត្ថប្រយោជន៍ឬក៏សារធាតុចិញ្ចឹមរបស់ផ្លែព្រូនក្រៀមវាមានផ្ទុកទៅដោយវីតាមីនសារធាតុរ៉ែជាតិសរសៃកាបូនអ៊ីដ្រាតនិងជាតិខ្លាញ់គ្រាន់តែ 1/4 នៃផ្លែព្រូនក្រៀមអត្ថប្រយោជន៍ច្រើនជាង 12% នៃតម្រូវការនៃសារធាតុសរសៃជាប្រចាំថ្ងៃរបស់លោកអ្នកក៏ដូចជា 6% នៃតម្រូវការវីតាមីន K ក្នុងមួយថ្ងៃនេះជាការបន្ថែមបរិមាណម៉ង់កាណែសប៉ូតាស្យូមទង់ដែងសង្កសីនិងកាល់ស្យូមព្រមជាមួយនឹងសារធាតុ beta carotene ដែលជាសារធាតុប្រឆាំងនឹងអុកស៊ីតកម្មសំខាន់ដែលអាចជួយពង្រឹងសុខភាពតាមវិធីផ្សេងៗខាងក្រោមនេះគឺជាអត្ថប្រយោជន៍ដ៏អស្ចារ្យរបស់ផ្លែព្រូនក្រៀមសម្រាប់សុខភាពរាងកាយរបស់លោកអ្នកទី1កែលម្អការរំលាយអាហារមូលហេតុចម្បងមួយដែលបានមកពីការបរិភោគផ្លែព្រូនក្រៀមគឺដើម្បីធ្វើឲ្យចលនាក្រពះពោះវៀនពួកគេប្រសើរឡើងផ្លែព្រូនក្រៀមនេះគឺជាប្រភពដ៏ល្អនៃជាតិសរសៃចំណីអាហារនិងត្រូវបានគេដឹងថាវាមានគុណសម្បត្តិយ៉ាងច្រើនផ្លែព្រូនក្រៀមគឺជាភេសជ្ជៈដែលមានប្រជាប្រិយភាពខ្លាំងណាស់ជាមួយនឹងមនុស្សចំនួនមុនដែលចង់ធ្វើឲ្យមុខងាររំលាយអាហាររបស់ពួកគាត់ប្រសើរឡើងបំបត្តិអាការៈទល់លាមកនិងកាត់បន្ថយការទល់លាមកនៅក្នុងពោះវៀនទី2កាត់បន្ថយភាពស្លេកស្លាំងប្រសិនបើអ្នកមានអារម្មណ៍ថានឿយហត់អ្នកអាចនឹងកើតនូវជំងឺម្យ៉ាងហៅថាជំងឺស្លេកស្លាំងដែលជាសារពាង្គកាយរបស់អ្នកមិនមានកោសិកាឈាមក្រហមគ្រប់គ្រាន់អ្នកអាចមានកោសិកាក្របឈាមក្រហមតិចតួចឬពួកគេប្រហែលជាខ្វះប្រូតេអ៊ីនដែលមានជាតិដែកហៅថាអេម៉ូក្លូប៊ីនភាពស្លេកស្លាំងទូទៅអាចត្រូវបានការពារនឹងព្យាបាលដោយការបរិភោគអាហារដែលមានជាតិដែកផ្លែព្រូនគឺជាអាហារដែលសម្បូរជាតិដែកដែលអាចជួយការពារអ្នកពីភាពស្លេកស្លាំងបានទី3លើកកម្ពស់សុខភាពភ្នែកសមាសធាតុនៅក្នុងផ្លែព្រូនក្រៀមគឺជាសមាសធាតុប្រឆាំងនឹងអុកស៊ីតកម្មដ៏មានឥទ្ធិពលដែលអាចជួយការពារឥទ្ធិពលអវិជ្ជមាននៃរ៉ាឌីកាល់សេរីនៅក្នុងខ្លួនសារធាតុប្រឆាំងនឹងអុកស៊ីតកម្មទាំងពីរនេះពួកគេអាចទទួលបានការពារភាពចុះខ្សោយនៃភ្នែកនិងកាត់បន្ថយហានិភ័យនៃ stress អុកស៊ីតកម្មនៅក្នុងភ្នែករក្សាចក្ខុវិញ្ញាណរបស់អ្នកឲ្យច្បាស់នៅពេលដែលអ្នកមានអាយុច្រើនទី4សក្តានុពលប្រឆាំងនឹងជំងឺមហារីកការសិក្សាមួយដែលចុះផ្សាយនៅក្នុងទស្សនវដ្ដីអាហារបំពន់និងមហារីកបង្ហាញថាផ្លែព្រូនក្រៀមជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកពោះវៀនធំសន្និមត់ថាអត្ថប្រយោជន៍នេះមានឡើងដោយសារតែវត្តមាននៃជាតិសរសៃចំណីអាហារនិងប៉ូតាស្យូមនិងប៉ូលីហ្វេណុលនៅក្នុងពួកវាទី5ធ្វើឲ្យប្រសើរឡើងនៅកម្លាំងសុខភាពឆ្អឹងជាមួយនឹងសារធាតុរ៉ែចម្រុះនិងសារធាតុចិញ្ចឹមសំខាន់សំខាន់ដទៃទៀតដែលរាងកាយត្រូវការសម្រាប់ភាពរឹងមាំនិងការលូតលាស់ផ្លែឈើស្ងួតទាំងនេះគឺល្អប្រសិនបើអ្នកចង់ជៀសវាងការពុកឆ្អឹងនិងបញ្ហាតាក់ទងទៅនឹងឆ្អឹងដទៃទៀតប្រសិនបើឈាមរបស់អ្នកមិនមានជាតិកាល់ស្យូមឬសារធាតុរ៉ែគ្រប់គ្រាន់ទេនោះរាងកាយនឹងបញ្ចេញវាចេញពីឆ្អឹងរបស់អ្នកដូច្នេះវាធ្វើឲ្យឆ្អឹងចុះខ្សោយដោយសារតែហេតុផលនេះការទទួលទានអាហារដែលសម្បូរទៅដោយជាតិខនិជដូចជាផ្លែព្រូនគឺជាជម្រើសដ៏ល្អបំផុតសម្រាប់រាងកាយរបស់លោកអ្នកទី6គ្រប់គ្រងជាតិកូឡេស្តេរ៉ុលជាតិសរសៃនៅក្នុងផ្លែព្រូនក្រៀម
មិនត្រឹមតែល្អសម្រាប់ការរំលាយអាហារប៉ុណ្ណោះទេប៉ុន្តែវាក៏អាចបំបត្តិជាតិកូលេស្តេរ៉ុលដែលលើសពីរាងកាយផងដែរតរិយភាពនៃជាតិកូលេស្តេរ៉ុលនេះជួយកាត់បន្ថយឱកាសនៃការកើតឡើងនៃជំងឺគ្រុនសរសៃឈាមនិងបញ្ហាសរសៃឈាមបេះដូងដទៃទៀតដូចជាការគាំងបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាលទី7បន្សាបជាតិពុលនៅក្នុងរាងកាយអ្វីត្បិតតែផ្លែព្រូនគឺជាផ្លែឈើស្ងួតក៏ដោយវានៅតែមានសមាសធាតុទឹកប្រហែលជាង 30% និងមានគុណប្រយោជន៍ជាបារោគដែលអាចជួយចម្រោះជាតិពុលនៃរាងកាយដែលមិនចង់បានពីមុនពេលពួកវាបង្កើតនិងបង្កគ្រោះថ្នាក់ដល់ប្រព័ន្ធផ្សេងៗរបស់អ្នកទី8ជួយសម្រកទម្ងន់អ្វីត្បិតតែផ្លែព្រូនមានជាតិកាឡូរីខ្ពស់ល្មមក៏ដោយផ្លែព្រូនស្ងួតទាំងនេះគឺមានសារធាតុចិញ្ចឹមមិនគួរឲ្យជឿហើយវាអាចធ្វើឲ្យអ្នកមានអារម្មណ៍ថាឆ្អែតដែលមានន័យថាអ្នកមិនចាំបាច់ញ៉ាំអាហារសម្រន់ឬញ៉ាំអាហារច្រើននោះទេចាប្រិយមិត្តទាំងអស់គ្នាអត្ថប្រយោជន៍នៃផ្លែព្រូនក្រៀមវាបានដល់ទីបញ្ចប់ហើយសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានស្ដាប់កម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិនេះពីដើមរហូតដល់ចប់ក្រុមការងារវ៉ាសូមជូនពរប្រិយមិត្តទាំងអស់គ្នាសម្រាប់គោលបំណងដែលលោកអ្នកចង់បាននឹងជៀសផុតពីជំងឺដ៏កាចសាហាវដែលមាននៅលើប្រទេសកម្ពុជាយើងផងដែរចំពោះប្រិយមិត្តថ្មីដែលគិតថាកម្មវិធីអត្ថប្រយោជន៍នៃរុក្ខជាតិនេះមានអត្ថប្រយោជន៍ចំពោះសុខភាពរាងកាយរបស់លោកអ្នកហើយលោកអ្នកចង់បានវីដេអូថ្មីៗក៏ដូចជាអត្ថប្រយោជន៍នៃរុក្ខជាតិដទៃទៀតលោកអ្នកមិនពិបាកទេលោកអ្នកគ្រាន់តែចុចពីថា Subscribe ចំពោះប្រិយមិត្តណាដែលប្រើជាភាសាខ្មែរគ្រាន់តែចុចពីថាជាវរួចចុចរូបកណ្ដឹងនោះលោកអ្នកនឹងទទួលបានវីដេអូថ្មីៗនៅពេលដែលក្រុមការងារវ៉ៅអាប់ឡូតទៅពេលក្រោយទៀតសូមបញ្ជាក់ដល់ប្រិយមិត្តទាំងអស់គ្នាថាក្រុមការងារវ៉ៅយើងខ្ញុំមាន Channel YouTube ដែលនិយាយតាក់ទងទៅនឹងកម្មវិធីដូចជារឿងរ៉ាវចម្លែកនៅលើពិភពលោកបង្ហាញជូនលោកអ្នកនៅតំបន់ទេសចរទាំងក្នុងនិងក្រៅប្រទេសជំនឿពីបុរាណកាលរហូតមកដល់បច្ចុប្បន្នប្រជុំលោកអ្នកនៅនីតិរិទានរឿងសាមកកអមដោយរូបភាពជាទីពេញចិត្តការផ្ដល់ជូនលោកអ្នកនៅនីតិសុខភាពវិធីសាស្ត្រនៃការលើកទឹកចិត្តខ្លួនឯងឲ្យទៅរកភាពជោគជ័យផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិទាន់ហេតុការណ៍ Channel YouTube ទាំងអស់នេះហើយក្រុមការងារវ៉ាយើងខ្ញុំបានដាក់នៅក្នុង link description សម្រាប់ប្រិយមិត្តដែលចង់ស្ដាប់ក៏ដូចជាទស្សនានោះលោកអ្នកគ្រាន់តែចុចសញ្ញាព្រួញតូចមួយដែលនៅខាងស្ដាំដៃរបស់លោកអ្នករួចចុចលើចំណងជើងនីមួយៗនោះលោកអ្នកនឹងទទួលបានកម្មវិធីនោះតែម្ដងគណៈពេលនេះដែរក្រុមការងារវ៉ាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត